ស្រីគិចុងចេតិមិត្រៃនៅថ្ងៃពុទ្ធសប្តាហ៍នេះប្រធានាធិបតីបារាំងលោកអេម៉ាណូអែលမ៉ាក្រុងបានធ្វើដំណើរទៅដល់ទីក្រុងបេកាំងនិងបាននិយាយថាចੰនមានទស្សនៈនយោបាយធំនៅលើផ្លូវឈ្មោះទៅស្វែងរកសន្តិភាពឲ្យអ៊ុយក្រែននេះបាទតាមការជិះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ប្រធានាធិបតីបារាំងលោកអេម៉ាណូអ៊ែលម៉ាក្រុងនៅថ្ងៃពុធបាននិយាយថា"ចិនមានទួនាទីធំមួយក្នុងការស្វែងរកច្រកផ្លូវឈួរទៅកាន់សន្តិភាពនៅអ៊ុយក្រែនខណៈដែលលោកបានធ្វើដំណើរទៅដល់ទីក្រុងប៉េកាំងដើម្បីបំពេញទស្សនកិច្ចរយៈពេលសរុប3ថ្ងៃ"នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃពុធទី5ខែមេសាឆ្នាំ2023ថ្លែងក្នុងពិធីជួបជុំមួយជាមួយសហគមន៍ពលរដ្ឋបារាំងនៅឯទីក្រុងប៉េកាំងមុនបា គណៈប្រតិភូសាជាមួយប្រធានាធិបតីចិនលោកស៊ីជីនពីងនៅថ្ងៃព្រហស្បតិ៍លោកប្រធានាធិបតីបារាំងបានលើកឡើងថាបារាំងនិងព្យាយាមស្វែងរកការសហការជាមួយចិននៅក្នុងដំណើខុសត្រូវរួមតាមបៃសន្តិភាពនិងសេដ្ឋកិច្ចនៅអ៊ុយក្រែនលោកម៉ាក្រុងបានសង្កត់ធ្ងន់ដូចនេះថាដោយតំណែងតំណងយ៉ាងចិតស្និទ្ធជាមួយទីក្រុងមូស្គូដោយដែលយើងទាំងអស់គ្នាបានឃើញថ្មីថ្មីនេះចិនអាចដើរតួនាទីដ៏សំខាន់មួយហើយលោកក៏បានកាត់សម្គាល់អំពីការដែលចិនប្រកាស ជំហរប្រឆាំងការប្រាស្រ័យប្រាជពត្តិនៅក្លេអាននៅអ៊ុយក្រែនក៏ដូចជាសំណាផានការសន្តិភាពរវាងទីក្រុងគៀវនិងទីក្រុងមូស្គូផងដែរក៏បានជាថាវត្តមានលោកម៉ាក្រុងនៅទីក្រុងប៉េកាំងនេះគឺជាដំណើរបំពេញទស្សនកិច្ចលើកដំបូងដោយប្រធានធិបតីបារាំងនៅប្រទេសចិនក្នុងរយៈពេល4ឆ្នាំខណៈប្រធានបទនៃកិច្ចពិភាក្សាត្រូវគេរំពឹងថានឹងគ្រប់ដណ្ដប់ដោយបញ្ហាសង្គ្រាមអ៊ុយក្រែនបើតាមសេតាវីមានមុនពេលធ្វើដំណើរមកដល់ចិនលោកម៉ាក្រុងក៏បានពិភាក្សា ថាអំពីទស្សនកិច្ចនេះហើយនឹងការគាំទ្រសម្រាប់អ៊ុយក្រែនកំឡុងកិច្ចសន្និបាតតាមទូរសាពជាមួយប្រធានាធិបតីអាមេរិកលោកโจไบเดนផងដែរ